នៅពេលដែលជូកលៀងគាត់បានស្លាប់គាត់បានបញ្ជាឲ្យកងទ័ពរបស់គាត់សាងរូបសំណាក់របស់គាត់ធ្វើអំពីឈើឲ្យដូចគ្នាហើយអង្គុយលើរទេះរុញរបស់គាត់ដើម្បីការពារកងទ័ពរបស់ខ្លួនពេលដែលគាត់ស្លាប់បាត់ដំណឹងដែលល្បីថាជូកលៀងបានស្លាប់បាត់បានលឺដល់ជំរំរបស់ស៊ឺម៉ាអ៊ីយ៉ាងលឿនរហ័សហើយស៊ឺម៉ាអ៊ីក៏បានបញ្ជាឲ្យដេញតាមកងទ័ពរបស់ជូកលៀងដែលកំពុងតែដកថយក្នុងគោលបំណងដើម្បីជីកស្មៅគឺជីកទាំងរឹសតែម្ដងប៉ុន្តែមេតបរបស់ជូកលៀងបានយករូបសំណាក់ឈើរបស់ជូកលៀងនោះមកបំភ័យស៊ឺម៉ាអ៊ីរត់ចង់ស្លាប់ចង់រស់នៅគ្រានោះរហូតដល់ពេលក្រោយមកទៀតបានធ្វើឲ្យមនុស្សចំនួនក្រោយសើចចំអកដល់ស៊ឺម៉ាអ៊ីថាជូកលៀងស្លាប់បាត់បំភ័យចង់តានៅរស់